នៅក្នុងពេលនេះគឺយើងបានឃើញចៃប្រៃបួនដែលត្រូវជាជំនួយការនៅក្នុងបាតកកបានធ្វើដំណើរមករកអេហ្វ្រៀព្រោះដោយសារតែពួកហៃម៉េចដែលពួកគេបានបញ្ជូនទៅចូលទៅស៊ើបការនៅក្នុងពិធីបុណ្យវេទមន្តដ៏អស្ចារ្យគឺបានរេខមិនជូលៀសដែលពួកគេគិតថាគឺជាសិស្សដ៏ល្អឥតខ្ចោះម្នាក់ហើយក៏សាកសមជាងគេបង្អស់ក្នុងការស្នងដំណែងបន្តពីអេហ្វ្រៀផងដែររួចអេហ្វ្រៀក៏បានតបទៅវិញថាបើសិនជាជូលៀសល្អដោយអ្វីដែលបានប្រាប់មែនន
ាត់ទៅកាន់ Stadium Manae វិញក្រោយពីវាលបានប្រឈមមុខជាមួយនឹងក្រុមទី9របស់ Julius ហើយនោះ Julius ក៏បាននិយាយថាគាត់មានការសប្បាយចិត្តជាខ្លាំងនៅពេលដែលវាលអាចធ្វើដំណើរមកដល់ទីនេះតាំងពីវេលាព្រោះបើសិនជាគាត់យកឈ្នះនៅក្នុងការប្រកួត Crown Attack ដោយមិនបានបំបាក់មុខវាលទេនោះគាត់នឹងមិនស្គប់ចិត្តនោះទេរួចវាលក៏បានតបទៅវិញថាកុំបារម្ភអីព្រោះគាត់មិនមានកម្រងចោះចាញ់មុនពេលដែល Julius សុំទោសទៅកាន់លោកពូដូណែនហើយនឹងអ្នកផ្សេងទៀតនោះឡើយហើយនៅពេលដែលបានឮវាលនិយាយលយបែបនេះ Julius ក៏បានខាស់ស្ពែមួយដោយបានបង្ហើយផ្សែងដើម្បីកុំឲ្យវាលមើលឃើញនៅពេលនោះវាលក៏បានឮសម្រាប់ជើងរួចកងក៏បានគិតថាពួកគេកំពុងតែធ្វើការបំលាស់ទីដើម្បីហុំពតគាត់ជាមិនខានក្រាន់តែគិតអញ្ចឹងភ្លាមក៏ស្រាប់តែមានដុំតកមួយបានហោះមករកវាលតែម្ដងតែវាលក៏អាចរងទាន់រួចវាលក៏បានគិតទៀតថាបើសិនជាគាត់មិនធ្វើការបំលាស់ទីដែរទេនោះពួកគេនឹងបាញ់គាត់ត្រូវជាមិនខានហើយទោះបីជាគាត់មិនអាចមើលពួកគេឃើញក៏ដោយក៏គាត់អាចដឹងអំពីទីតាំងរបស់ពួកគេតាមរយៈទីកន្លែងដែលពួកគេបានបាញ់មកកាន់គាត់នោះឯងតែអ្វីដែលធ្វើឲ្យវាលរបស់យើងមិននឹកស្មានដល់នោះគឺថាក្រុមរបស់ Julius មិនបានធ្វើការបំលាស់ទីសូម្បីតែមួយជំហាននោះឡើយហើយអ្វីដែលធ្វើបំលាស់ទីមុននឹងគឺគ្រាន់តែជាក្លូនតកករបស់ Julius តែប៉ុណ្ណោះរួចនៅពេលដែលឃើញមាន Julius 5នាក់នៅក្នុងពេលតែមួយបែបនេះធ្វើឲ្យវាលរបស់យើងក៏ដូចជាអ្នកផ្សេងទៀតមានការភ្ញាក់ផ្អើលជាខ្លាំងរួច Julius ក៏បានបំផ្ទុះក្លូនរបស់គាត់មួយដើម្បីបង្កកវាលនៅមួយកន្លែងតែម្ដងហើយនៅពេលដែលបានឃើញ Julius ប្រើប្រាស់ Spell មួយនោះភ្លាមពួកគេក៏បានដឹងថាវាគឺជា Spell មួយនៅក្នុងចំណោម Spell ទាំង12ដែល Everia បានបង្កើតឡើងនោះឯងហើយវាគឺជា Spell មួយដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចក្លូនរូបរាងរបស់ពួកគេចេញពីតកបានរួច Will ក៏បានសួរទៅកាន់ Julius ថាតើគាត់អាចប្រើប្រាស់ Spell របស់ Everia បានដោយរបៀបណាហើយចម្លើយយ៉ាងខ្លីដែល Julius បានតបទៅវិញនោះគឺដោយសារតែគាត់មានទេពកោសលនោះឯងរួចគាត់ក៏បានបន្តទៀតថាគាត់បានរៀនអំពីរបៀបប្រើប្រាស់ Spell មួយនេះដោយខ្លួនគាត់ផ្ទាល់ហើយទោះបីជាវាគ្រាន់តែជា Spell ទី1ក៏ដោយតែគាត់បានឡើងទៅដល់កម្រិតរបស់ Magic Wonder បាត់ទៅហើយដូចនេះគាត់គិតថាអេវ្រីគឺគ្មានអ្វីអស្ចារ្យនោះឡើយហើយនៅថ្ងៃណាមួយគាត់នឹងដកយកអ្វីៗទាំងអស់ចេញពីនាងជាមិនខានអបអរមទៀតហើយសម្រាប់គ្នាយើងដែលមានស្បែកមុខឡើងមុនមុខចំមុខខ្មៅអីហ្នឹងគឺអាចសាកទិញផលិតផល TM Brand យកទៅប្រើប្រាស់បានព្រោះថា TM Brand គឺជាលេលាបមុខដែលផ្សំឡើងពីសារ៉ូមវីតាមីន C ហើយនិងសារធាតុចិញ្ចឹមស្បែកមុខជាច្រើនផ្សេងទៀតដែលជួយធ្វើឲ្យស្បែកមុខសមានសំណើមព្រមទាំងអាចជួយព្យាបាលមុខមុនបានជាច្រើនប្រភេទផងដែរបើមិនជឿទេមើលតែមុខ Admin ពីមុននិងឥឡូវទៅគឺខុសគ្នាដូចមេឃនឹងដីអញ្ចឹងប្រើអស់តែ 2-3 ឈុតអីគឺដឹងលទ្ធផលហ្មងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍អ្នកទាំងអស់គ្នាអាចឆាតទៅសាកសួរពលមានបន្ថែមនៅក្នុង Page TM Brand តាមរយៈ link នៅក្នុង description ខាងក្រោមបានណាហើយនៅថ្ងៃណាមួយគាត់នឹងដកយកអ្វីៗទាំងអស់ចេញពីនាងជាមិនខានរួចនៅពេលដែលបានឮ Julius និយាយមើងងាវទៅកាន់ក្រែះរបស់ខ្លួនម៉ែមនេះធ្វើឲ្យវារបស់យើងខឹងជាខ្លាំងរួចគាត់ក៏បានស្ទុះចូលទៅរក Julius តែម្ដងតែ Julius ក៏បានខាស់ Spell បាញ់តកទៅកាន់ Will ហើយគាត់ក៏អាចបញ្ជាឲ្យខ្លួនរបស់គាត់ធ្វើការបំលាស់ទីក៏ដូចជាបាញ់តកទៅកាន់ Will បានដូចគ្នាបន្ទាប់មក Julius ក៏បានបញ្ជាឲ្យខ្លួនរបស់គាត់3ឲ្យទៅឈរជុំវិញ Will រួចក៏បានបង្កើតបេរៀមួយចេញពីខ្លួនទាំង3នោះដើម្បីឃុំឃាំងវាលរបស់យើងផងដែរហើយទោះបីជាវាលខំប្រឹងខ្លាំងប៉ុណ្ណាក៏ដោយក៏គាត់មិនអាចបំបែកបេរៀមួយនោះបានទេរួច Julius ក៏បានខាស់ Spell តកដ៏ធំមួយទៀតធ្វើការវាយប្រហារទៅកាន់វាលតែម្ដងពេលឃើញបែបនេះធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះដោយសារតែ Julius បានយកឈ្នះទៅលើ Will ដោយមិនបានធ្វើការបំលាស់ទីសូម្បីតែមួយជំហាននោះឡើយរួច Julius ក៏បាននិយាយអួតទៅកាន់គ្រប់គ្នាថាដោយដែលអ្នកទាំងអស់គ្នាបានឃើញហើយអញ្ចឹងថាគាត់អាចប្រើប្រាស់ Spell របស់ Everia បានល្អកម្រិតណាហើយគាត់ថែមទាំងបានប្រកាសខ្លួនឯងថាជាអ្នកស្នងតំណែងដ៏ល្អបំផុតបន្ទាប់ពី Everia ទៀតផងរួចគ្រប់គ្នាក៏បានស្រែកហ៊ោទៅកាន់គាត់តែសម្រាប់ Iris វិញនាងបានដឹងយ៉ាងច្បាស់ថារឿង
ទាំងអស់នេះគឺជាការរៀបចំរបស់ Julius ទាំងស្រុងដោយគាត់បានប្រើប្រាស់វាដើម្បីឲ្យគ្រប់គ្នាសម្លឹងមើលមកកាន់គាត់ថាជាមនុស្សដ៏អស្ចារ្យនោះឯងក៏ប៉ុន្តែអ្វីដែលគាត់មិនបានដឹងនោះគឺថាវារបស់យើងមិនព្រមចោះចាញ់ងាយងាយនោះឡើយរួចវាក៏បានបំបែកដុំតកដ៏ធំមួយនោះតែម្ដងហើយវាក៏បានអរគុណទៅកាន់ Julius ដោយសារតែដុំតករបស់គាត់មួយនេះគឺបានធ្វើឲ្យវាត្រជាក់ចិត្តឡើងវិញព្រោះវាមានទម្លាប់អាក្រក់មួយឲ្យតែមាននរណាម្នាក់និយាយអ្វីមិនល្អពី Everia គឺគាត់តែងតែក្តៅក្រហាយដោយមិនអាចគ្រប់គ្រងចិត្តរបស់ខ្លួនឯងបានឡើយពេលឮបែបនេះ Julius ក៏បានធ្វើការវាប្រហារទៅកាន់វាបន្តទៀតរួចវាក៏បានយកឱកាសមួយនោះស្ទុះចូលទៅវាប្រហារគ្នាគ្នាទាំងពីររបស់ Julius ឲ្យដេកស្អាតតែម្ដងរួចវាក៏បាននិយាយថាខ្លួននៃ Julius កំពុងតែប្រើប្រាស់នេះគឺមិនតាន់ល្អឥតខ្ចោះនៅឡើយនោះទេហើយគ្រាន់តែគ្នាគ្នារបស់គាត់សន្លប់បាត់ភ្លាមក៏ស្រាប់តែខ្លួនទាំងអស់នោះរលីទៅវិញភ្លាមភ្លាមដូចគ្នារួចវាក៏បានបន្តទៀតថាមូលហេតុដែលគាត់និយាយថាខ្លួនរបស់ Julius មិនតាន់ល្អឥតខ្ចោះនោះគឺដោយសារតែ Julius បានពឹងឲ្យគ្នាគ្នារបស់គាត់ជួយគ្រប់គ្រងទៅលើខ្លួនទាំងអស់នោះហើយគាត់ក៏មិនអាច Casper របស់ Everia បានយូរនោះដែរដូចនេះគាត់មិនអាចប្រៀបស្មើជាមួយនឹង Everia សូម្បីតែបន្តិចនោះឡើយរួចក៏បានធ្វើឲ្យ Julius ខឹងជាខ្លាំងកាត់មកខាង Everia នៅវិញនៅពេលដែលនាងបាននិយាយថាបើសិនជា Julius ល្អដូចជាអ្វីដែលបានប្រាប់មេនោះនោះគាត់ប្រហែលជាអាចคล้ายទៅជាអ្នកស្នងតំណែងរបស់នាងពិតមែនក៏ប៉ុន្តែអ្វីដែលនាងចង់បានគឺមិនមែនជាអ្នកស្នងតំណែងនោះទេតែនាងគ្រាន់តែចង់បានដាវមួយមកនៅក្បែរនាងតែប៉ុណ្ណោះរួចវាក៏បាននិយាយទៀតថា Guardian គឺអាចធ្វើអ្វីៗបានដោយសេរីដោយខ្លួនឯងតែសម្រាប់ Clone វិញគឺតម្រូវឲ្យ Caster គ្រប់គ្រងទៅលើវាទាំងស្រុងហើយដោយសារតែគ្នាគ្នារបស់ Julius ជួយគ្រប់គ្រងទៅលើ Clone របស់គាត់បែបនេះអញ្ចឹងមានន័យថា Julius មិនតន់ចេះប្រើប្រាស់ Spare របស់ Everia បានពេញលេញនោះឡើយនៅពេលនោះធ្វើឲ្យ Julius កាន់តែខឹងថែមទៀតរួចកងក៏បានធ្វើការ Attack ទៅលើ Will តែម្ដងហើយកងក៏បានមកផ្ទុះទៅកតទាំងអស់នោះដើម្បីបង្ហុយផ្សែងបិទបាំងភ្នែករបស់ Will ផងដែររួចនៅពេលដែលផ្សែងទាំងអស់នោះរលីបាត់អស់គឺយើងបានឃើញ Julius បានបញ្ចេញខ្លួនរបស់គាត់4នាក់បន្ថែមទៀតបាត់ទៅហើយហើយគាត់ក៏បានបញ្ជាឲ្យខ្លួនទាំងអស់នោះធ្វើការវាយប្រហារទៅកាន់ Will នៅក្នុងពេលតែមួយទៀតផងរួច Julius ក៏បានប្រាប់ឲ្យយើងដឹងទៀតថាគាត់មិនអាចធ្វើការបំលាស់ទីខ្លួនរបស់គាត់នៅក្នុងពេលតែមួយបានទេហើយបើសិនជាមិនមានជំនួយពីគ្នាគ្នារបស់គាត់ទេនោះខ្លួនរបស់គាត់គ្រាន់តែជា Threat នៅមួយកន្លែងតែប៉ុណ្ណោះក៏ប៉ុន្តែគាត់គិតថា Will នឹងមិនអាចមើលដឹងថារូបណាមួយគឺជារូបពិតរបស់គាត់បានឡើយគ្រាន់តែគិតហើយភ្លាមវាក៏បានស្ទុះចូលទៅរករូបពិតរបស់ Julius តែម្ដងពេលឃើញបែបនេះ Julius ក៏បានប្រើប្រាស់ខែលទឹកកកការពារតែវាក៏បានកាប់កំទេចខែលមួយនោះធ្វើឲ្យទឹកកកមួយដុំធំខ្ទាតទៅបុក Julius ឲ្យប៉ាំងផងដែររួច Julius ក៏បានសួរទៅកាន់ Will ថាហេតុអ្វីបានជាគាត់ដឹងថារូបមួយណាគឺជារូបពិតបែបនេះរួច Will ក៏បានឆ្លើយថា Clone គឺមានសីតុណ្ហភាពផ្ទុយអំពី Caster ប្រហែលជាដក36ទៅដក37អង្សាសេឬក៏អាចទាបជាងនេះអាស្រ័យទៅលើរបៀបនៃការ cast spell ហើយបើសិនជា caster មិនអាចគ្រប់គ្រងបានពេញលេញទេនោះភាពតិចនឹងជ្រាបចេញពី clone ដូចជាបិសាច Frostwalker បានមិនសល់ទុកបំណែកទឹកកកនៅជុំវិញជើងរបស់វាជាមិនខានរួច Julius ក៏បានសួរទៅកាន់ Will ទៀតថាហើយអ្វីបានជាមនុស្សដែលគ្មានទេពកោសលដូចជា Will ដឹងអំពី spell មួយនេះច្រើនជាងគាត់ទៅវិញរួច Will ក៏បានតបថាព្រោះដោយសារតែគាត់គឺជាមិត្តភក្តិរបស់ Everia តាំងតែពីនៅក្មេងៗនោះឯងដោយពួកគេទាំងពីរគឺជាក្មេងដែលត្រូវបានគេបោះបង់ចោលហើយបានធំធាត់ឡើងនៅក្នុងមណ្ឌលកុមារកំព្រាជាមួយគ្នាដូចនេះគាត់បានដឹងរឿងជាច្រើនតាក់ទងទៅនឹងវេទមន្តរបស់ Everia ហើយគាត់មានការកោតសរសើរចំពោះស្នាដៃរបស់នាងជាខ្លាំងហើយនេះហើយបានជាគាត់ព្យាយាមសិក្សាអំពីពូវាបែបនេះក៏ប៉ុន្តែគាត់មិនអាចឈោងទៅដល់ Everia បាននោះឡើយរួច Everia ក៏បាននិយាយថាកុំបារម្ភអីព្រោះការចងចាំរបស់ពួកគេទាំងពីរនាក់ហើយនឹងការខំប្រឹងប្រែងរបស់ Will នឹងមិនឥតប្រយោជន៍នោះទេរួច Will ក៏បានបន្តទៀតថាដោយសារតែបែបនេះហើយទើបបានជាគាត់អាចដឹងអំពីភាពខ្លាំងនិងភាពខ្សោយនៃវេទមន្តរបស់ Everia បានបែបនេះតែ Julius មិនអាចទទួលយកបាននោះឡើយព្រោះគាត់គិតថាវេទមន្តខ្លួនមួយនេះគឺជាវេទមន្តសម្ងាត់របស់មេជា Wander ដូចនេះ
ក៏មិនអាចឲ្យមនុស្សដែលគ្មានទេពកោសល្យដូចជាវីលសើចចំអកទៅលើវាបានជាដាច់ខាតរួយកងក៏បានបាញ់ទឹកកកទៅកាន់វីលតែម្ដងតែវីលក៏បានកាប់ទឹកកកមួយនោះបានយ៉ាងងាយហើយវីលក៏បានសរសើរទៅកាន់ជូលៀសថាកនពិតជាអស្ចារ្យមែនព្រោះមិនធ្លាប់មាននរណាម្នាក់អាចប្រើប្រាស់វេទមន្តរបស់អេហ្វរីពីមុនមកបានឡើយក៏ប៉ុន្តែវេទមន្តខ្លួនមួយនេះគឺជា spell មួយដែលអេហ្វរីបានបង្កើតឡើងតាំងតែពីនាងមានអាយុ2ឆ្នាំមកម្លេះដូចនេះហើយវាមិនតន់ល្អគ្រប់គ្រាន់នោះទេហើយបើសិនជាជូលៀសយកវាមកអួតបែបនេះអញ្ចឹងគាត់មិនខុសគ្នាអីពីស្ដេចដែលដើរស្រាតាមផ្លូវនោះឡើយគ្រាន់តែបានលឺភ្លាមធ្វើឲ្យជូលៀសកាំងបដោយព្រោះដោយសារតែជូលៀសមានមរណភាពចំពោះខ្លួនឯងខ្លាំងមែនទែននៅពេលដែលគាត់រៀន spell មួយនេះតែនៅពេលដែលគាត់បានដឹងការពិតទៅគាត់បានភ្ញាក់ខ្លួនថាគាត់មិនអាចប្រៀបស្មើជាមួយនឹងក្មេងអាយុ2ឆ្នាំបាននោះទេនៅពេលនោះធ្វើឲ្យជូលៀសខឹងជាខ្លាំងរួយកងក៏បានបញ្ចេញខ្លួន8នាក់ទៀតនៅក្នុងពេលតែមួយតែម្ដងហើយជូលៀសក៏បាននិយាយថាទោះបីជាគាត់មិនអាចប្រើប្រាស់ spell មួយនេះបានល្អឥតខ្ចោះក៏ដោយតែគាត់នឹងយកឈ្នះទៅលើវីលជាមួយនឹងចំនួនខ្លួនដ៏ច្រើនរបស់គាត់ឲ្យតរតែបានតែវីលក៏បានសុំទោសទៅកាន់ជូលៀសព្រោះដោយសារតែគាត់ធ្លាប់ត្រូវបានអេហ្វរីបូលូដោយប្រើប្រាស់ខ្លួនរបស់នាងរហូតដល់ទៅ10នាក់ឯណោះអញ្ចឹងខ្លួនរបស់ជូលៀសប៉ុននេះគឺមិនតាន់គ្រប់គ្រាន់នៅឡើយនោះទេរួយវីលក៏បានស្ទុះចូលទៅកាប់កំទេចខ្លួនរបស់ជូលៀសម្ដងមួយរហូតតតែអស់ហើយជាចុងក្រោយក៏បានមាត់ចំកណ្ដាលមុខរបស់ជូលៀសមួយដៃឡើងដេកស្អាតតែម្ដងរួចនៅពេលដែលបានឃើញវីលអាចយកឈ្នះទៅលើជូលៀសដែលមាន credit លើ 10,000 បានបែបនេះធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងរួចខូលែនក៏បានមកចូលរួមត្រេកអរចំពោះជ័យជំនះរបស់វីលផងដែរហើយសម្បីតលីហានណាដែលត្រូវជាសិស្សបូកែមាន credit ច្រើនជាងគេបងអស់ក៏បានសើមុខរបស់វីលទុកដូចគ្នាក៏ប៉ុន្តែអ្វីដែលគួរឲ្យសែតនោះគឺថាវីលរបស់យើងមិនបានយកឈ្នះនៅក្នុងការប្រកួតក្រោនអាថាកនោះទេតែម្នាក់នោះបែរជាវិកណលទៅវិញព្រោះដោយសារតែនៅពេលដែលវីលរវល់តែប្រយុទ្ធគ្នាជាមួយនឹងជូលៀសក្រុមទី12របស់វិកណលក៏បានយកឱកាសមួយនេះដើម្បីលួចយកមកុដតែម្ដងស្របពេលជាមួយគ្នានោះអេហ្វរីក៏បានសួរទៅកាន់ចៃភ្នែក4ថាតើមាន spell អ្វីដែលអាចឲ្យយើងត្រឡប់ទៅកាន់អតីតកាលបានដែរឬទេតែចៃភ្នែក4ក៏បានតបថាគឺគ្មានទេរួចអេហ្វរីក៏បានសួររក spell ដែលអាចលុបបំបាត់ការចងចាំបានតែចៃភ្នែក4មិនអនុញ្ញាតឲ្យនាងប្រើប្រាស់វានោះឡើយព្រោះដោយសារតែវាគឺជា spell ហាមឃាត់នោះឯងហើយមូលហេតុដែលអេហ្វរីសួររក spell ទាំងអស់នេះគឺដោយសារតែមុននឹងវាបាននិយាយថានាងបានប្រើប្រាស់ clone 10នាក់ Bulu ទៅកាន់ Godo តែតាមពេលគឺនាងគ្រាន់តែចង់លេងជាមួយនឹងវីលតែប៉ុណ្ណោះហើយនៅពេលនេះសើទាំងប៉ុន្មានបានដឹងអំពីអតីតកាលដ៏អាក្រក់របស់នាងអស់បាត់ទៅហើយអញ្ចឹងឲ្យនាងយកមុខទៅទុកណាទៅរីអេស៊ីអូនៅណែវិញនៅពេលដែលបានឃើញវីលអាចយកឈ្នះទៅលើជូលៀសបានបែបនេះក៏បានបដិញ្ញាចិត្តថាគាត់នឹងយកឈ្នះទៅលើវីលឲ្យតល់តែបានរួយវីលក៏បានសុំទោសទៅកាន់ខូលែតដែលគាត់មិនអាចយកឈ្នះនៅក្នុងការប្រកួតក្រោនអាថាកមួយនេះតែខូលែតមិនបានស្ដីបន្ទោសទៅកាន់គាត់នោះគឺនាងសប្បាយចិត្តទៅវិញទេនៅពេលដែលបានឃើញវាលមិនកើតអីបែបនេះអូខេនឹងហើយចឹងសាច់រឿងរបស់យើងនៅក្នុងភាគមួយនេះក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្្នឹងហើយអមីនក៏សូមអរគុណទៅដល់អ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជាពិសេសអមីនក៏សូមអរគុណទៅដល់គ្នាយើងដែលបានប៉ាកាហ្វេអេដមីនផងដែរអញ្ចឹងបើសិនជាចង់ប៉ាកាហ្វេអេដមីនអីអាច scan តាម QR code នឹងបានណាអេដមីនអត់ប្រកាសទេ